Hello, ឥឡូវនៅវត្តចំពោះក្អែកហើយមកឲ្យចំណៃថៃឥឡូវដាក់ទីចំណៃថៃហីនំនឹងមកចោលតែ2000នេះមិនឲ្យហើយអត់ម្ដងតែតែមកទីម្ដងទៀតពូឲ្យទិញនំមួយណែមកចោលនឹង2000ហើយយកទៅឲ្យចំណៃថៃនៅអត់ស្វាពូនៅមកចាណាអូសំខាន់រកម៉ាគីមួយអើស៊ីវ៉ាត់ទៀតស៊ីវ៉ាត់ពូមិនគេគុំដឹកម៉ាគីទីណាគេទីអត់ដឹងទេម៉ាគីដែរដឹកម៉ារីអូម៉ារីអូដែរអូម៉ារីអូអើយហើយនឹងឲ្យចំណៃថៃពីរនាក់ my sister ហើយធំៗនៅនងអូឡើងគួយខ្លាចផងគួយស្រឡាញ់ផងខ្លាចតែខ្លាចច្រើនជាងអូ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  my god oh my god ហើយ ខ្ញុំអត់ដឹងតែហើយមកទៀតឬទីអោទៀតទេហើយតែដឹកលក់អត់ទេ